ណៃខើមករីអីទៅដៃឥឡូវណៃប្រាប់បងមើលណៃបាត់ខឹងបងទៅណាណាអូនណាដងឯងអូនខឹងលោកអូនភ្លាមអូយណៃខឹងបងនឹងអីអូនណៃប្រាប់បងទីមើលណាអូនណាជប់ខឹងបងទៅណាឥឡូវអញ្ចេះណៃឲ្យបងធ្វើអីក៏បានដែរឲ្យតែណៃបាត់ខឹងបងមែនណាចឹងណាអូនមានរឿងនិយាយជាមួយបងឯងរឿងអីទៅឡើងលើផ្ទះសិនណាហាចិត្តនិយាយឈោយេហើយអ្នកម្លេះនឹងអីក៏ប៉ុនងក់ងោឲ្យប្តីតាមលួងលោមម្លេះខ្ញុំមិនដឹងអ្នកណៃនេះអាអ្វីដែលសំខាន់នោះនោះងំគ្នាឡើងលើផ្ទះកាត់ថ្ងៃទៀតហើយគេធ្វើអីអ្នកហេខ្ញុំមិនដឹងចាំអ្នកម្លេះចុះមកវិញចាំចូលទៅសួរទៅនឹងឲ្យអ្នកខ្ញុំមកគង់តែសួរទេខ្ញុំមកចង់សួរពីតិចនេះរបស់អ្នកម្លេះធ្វើម៉េចបានប្តីអ្នកម្លេះនោះចេះយកចិត្តចេះលួងលោមព្រោះឲ្យប្តីខ្ញុំមករយៈនឹងផ្លែកណាប្តីខ្ញុំមកមករយៈនឹងមិនដែលខ្វាយខ្វល់ពីខ្ញុំទេដូចតែគ្នានឹងអ្នកលែងចេះបងណៃនឹងណាបងប្រតិទេផឹកឲ្យមានកម្លាំងទីសិនចាបងបាទចេះយកចិត្តចង់ទៅមនុស្សស្រីម្បាក់អីលួងស្រួលលួងចង់ងាស់បៃហើយស្រួលខ្លួនដល់ហើយនេះអូអ្នកមលីអូអ្នកណៃអ្នកមលីហាខ្ញុំមកចាស់អ្នកឯងនេះហាខ្ញុំមកចង់មកសួរពីតិចតិចអ្នកឯងហ្នឹងខ្ញុំឆ្ងាយអ្នកឯងនេះអ្នកឯងណាធ្វើមិនបានជាប្តីអ្នកឯងចេះលួងលោមអ្នកឯងចេះយកចិត្តអ្នកឯងខុសឆ្ងាយពីប្តីខ្ញុំណាប្តីខ្ញុំពេលខ្ញុំងក់ងល់ម្ដងមិនដែលលួងខ្ញុំទេនងអញអ្នកប្តីខ្ញុំមករាល់ថ្ងៃហ្នឹងមិនដែលខ្វល់ពីខ្ញុំទេបើថាខ្ញុំខំវិញណាដេញខ្ញុំអត់ចង់កោថែមម៉ែនោះអ្នកចាឥឡូវពូអ្នកឯងចង់ស្គាល់វិធីនឹងអត់ចាអ្នកវិធីធ្វើឲ្យប្តីអ្នកឯងលួងហ្នឹងមុនដំបូងអ្នកឯងធ្វើងក់ងល់អ្នកឯងធ្វើខំតិចទៅពេលប្តីអ្នកឯងឃើញអ្នកឯងខំគេមកលួងយើងហ្នឹងលួងលើកទី1ហ្នឹងកុំតន់អាតូនចិត្តលួងលើកទី2ក៏អត់តន់តូនចិត្តដែរទៅធ្វើងល់ធ្វើអីទៅចាំប្តីអ្នកឯងលួងអ្នកឯងដល់កោដៅដល់កោដៅអ្នកឯងឈប់ខំអ្នកឯងឈប់ងល់ទៅហើយយើងធ្វើងក់ងល់ធ្វើខំអីប៉ុន្មានដងអ្នកមិនដល់កោដៅហ្នឹងឯងអ្នកប៉ុន្មានដងទៅអ្នកមិនដល់កោដៅអ្នកឯងធ្វើឲ្យប្តីអ្នកឯងលួង3 4ដងទៅបណ្ដាលកោដៅពេលដល់កោដៅអ្នកឯងដឹងតែស្រួលហ្មងស្រួលឯគេអ្នកអេស្រួលប្រើគាត់ឲ្យធ្វើតែសៃឲ្យយើងហ្នឹងណាអូអរគុណឯអ្នកអញ្ចឹងខ្ញុំទៅផ្ទះសិនហើយចាមកនេះក៏តែធ្វើគ្នាហ្មងអ្នកម៉ែមីងមួយនឹងមីងកុក100គេអើយគាត់មានមករកអីគាត់មកសុំពីវិធីថាធ្វើម៉េចប្តីលួងហ្នឹងណាគ្រាន់តែរឿងប៉ុណ្្នឹងសោះគាត់មិនសួរម៉ៃដែរហើយចុះម៉ែមិនដឹងកូនម៉ែថ្ងៃមិញណាខ្ញុំអង្គុយលេងក្រោមផ្ទះហើយពុកម៉ែឡើងលើផ្ទះស្អីលើប្រុកប្រាក់ប្រុកប្រាក់អូម៉ែគ្មានធ្វើអីទេម៉ែនាំពុកឯងឡើងទៅបោះសម្អាតនៅលើផ្ទះហ្នឹងហើយជន់អានៀបលើក្រក្រាក់ក្រក្រាក់ទៅអូចឹងទេម៉ែកូនឯងកុំចង់ដឹងរឿងមនុស្សចាស់ពេកទៅតែទិញគ្រឿងស្លមកម៉ែបញ្ញាប់ធ្វើសុខឲ្យឪឯងព្រោះឲ្យឪឯងអស់កម្លាំងបាត់ម៉ែចឹងឲ្យលុយមកណែបាត់ម៉ែទៅហើយហីអាកូននេះសួរចិច្ចរឿងចិច្ចកោដល់វៃប៊ីបាយការអស់លីងកូនកាត់ពុកបែរនេះមួយទៀតអីអូយអានេះល្អណែកូនកាន់ហើយពុកដូចឆ្ងល់ម៉ែដល់ហ่าកូនណាអត់នៅទាំងនៅអីផងព្រឹកបាត់ម្លប់ចូលអត់មានគិតនៅទាំងនៅអីទេហើយកាំងនេះអាប្រមធ្វើប្រមអីនេះក្រូចហ่ะផ្លែឡើងពេញដើមអាប្រមបីទៅលក់នៅសាអីខ្លះក៏បានលុយពុកម៉ែអត់មានអីក្រៅពីទៅដល់ផ្ទះគេទេម៉ែឯនេះតែចឹងមកអត់ប្រយោជន៍មែនត្នេដែរទៅផ្ទះគេអាចូលទៅអត់មានការងារធ្វើទៅកាំងនេះឡើងពេញផ្ទះអូយខ្ញុំមកដល់ហើយអើមកដល់ហ្មងនេះជួយកាន់ក្រូចកូនមកឈោបត់ដៃបត់អីណែមួយទៀតខ្ញុំខំថ្ងៃលួងខ្ញុំភ្លាមហើយខំរឿងស្អីទៀតហើយធ្វើអីខ្លួនឯងដឹងហើយធ្វើស្អីមិនរងឯងមិនធ្វើអីធ្វើតែការងារផ្ទះមកនេះអត់តន់ហើយបងអត់មើលហើយបែរក្រូចបែរអីយកទៅលក់នេះដឹងណាលួងខ្ញុំភ្លាមគេខំអីពុកម៉ែថ្ងៃហ្នឹងអីអីក៏ញាក់មញក់ម៉ែពុកកុំដឹងណែកូនតែចាំតិចអូលួងអ្ហ៎ចាអានហ្នឹងហើយឲ្យសំមុខធ្វើខ្លួនមិនញាក់ញាក់ដូចកូនក្មេងអញ្ចឹងអាណាមានពេលទៅលួងតែងាយឡើងពេញផ្ទះនោះមកកូន
ហើយម៉ែអើឪទុកឲ្យបកាច់ហ្នឹងសិនទេទៀតលេងបកាច់ដើរផ្ទះម៉ែមកវិធីអ្នកម្លេះនេះគ្មានប្រសិទ្ធភាពអីសោះជឿខ្លួនលើដើមអីដងណាលោកខ្ញុំភ្លាមអីហើយអីអីឲ្យលោកណាមិនឲ្យគូផ្លែក្រូចទេដងណាអមលោកមួយឯងទេខ្ញុំញ៉ាក់ធ្វើការងារទាំងខ្ញុំទៀតអូហេលោកខ្ញុំភ្លាមយីបាត់យីប៉ែតណាស្មានតែមិនធាត់ដាក់បាយទៀតហើយខ្ញុំមកឲ្យឯងហើយឯងទៅមកពីណាហើយទឹកមុខគាត់សពូនម៉ែខ្ញុំដឹងឯងខ្ញុំខឹងឯងឯងឯងខឹងរឿងអីខ្ញុំមកមិនបានធ្វើអីឲ្យឯងខឹងផងឯងធ្វើឲ្យខ្លួនឯងឯងដឹងឯងខ្ញុំមិនបានធ្វើអីផងឯងញ៉ាំប្រាក់ខ្ញុំតិចមើលខ្ញុំដឹងឯងឯងធ្វើឲ្យខ្លួនឯងឯងដឹងខ្លួនឯងឯងអីឯងខ្ញុំអង្គុយចាំដល់គ្រប់រឿងហ្មងឯងខ្ញុំដឹងឯងឯងក៏ជួយដឹកខ្ញុំអញ្ចឹងឯងទៅដឹងគ្រប់រឿងអញ្ចឹងឯងខ្ញុំដឹងឯងខឹងឯងលោកខ្ញុំព្រាមឯងទេបាត់ខឹងណាខ្ញុំខ្ញុំតោដល់ណាទៅទៅអើយឯងខ្ញុំមកម្បាក់ចិត្តដល់ឯងខ្ញុំមកដឹងលោកមិននេះទៅតែឯងបាត់ខឹងឯងទៅខ្ញុំខ្ញុំតោខ្ញុំបាក់លោកដឹងលោកមិននេះខ្ញុំដឹងឯងខ្ញុំខឹងឯងលោកខ្ញុំមកទៅទៅសំតោសំតោតែដឹងឯងបាត់ដល់គ្រប់គ្រាន់ឯងទៅបាត់ខឹងណាសំតោខ្ញុំដឹងអើយឯងអញដឹងលោកមិននេះអើយឯងទៅបាត់ខឹងឯងទៅខ្ញុំសំតោទៅអើយបាត់ខឹងទៅអើយអូនឯងណៃមកលុយអូយយកទឹកមិញអត់ខ្ញុំយកតែក៏ខំអើយអើយដឹងលោកមិញនេះអើអ្នកឯងដល់មកបាយហូបបាយទុំចូលពេកហូបបាយហូបបាយខ្ញុំឃ្លានទេហ្នឹងឯងហូបបាយសិនចាំខ្ញុំលូតាមក្រោយទៅហូបទៅឯងប្រយ័ត្នហូបកាពះខខថយទៅដល់ឲ្យខ្ញុំញ៉ាំអីទៅទៅវិញតែឯងទៅខ្ញុំសុំបងហូបហូបបាយតែអត់ទេអត់ឃ្លានទេអើយឯងប្រយ័ត្នឈឺពីបណ្ណាមើលណាខ្ញុំដល់ទេតែឯងទៅខ្ញុំសុំបងហូបបាយតែហូបបាយទៅតែឯងខ្ញុំសុំបងហូបហូបតែបន្តិចទៅអត់ទេដឹងមិនណាទេមកមកតែមកម៉ាត់ទេតើអាយអូទេមកមិនអាយខ្ញុំប្រាប់ហើយមិនជឿខ្ញុំមកអាយហុកម៉ៃអត់ហុកទេឥឡូវអាចជួយសរុំចឹងហើយជួយសរុំឲ្យខ្ញុំទៀតណាអាយបាត់យំហ្នឹងហុកបាយហុកអីនេះបាយណៃធ្វើនិយាយតិចមើលអាយទៅណាហុកបាយណាខ្ញុំហុកអីអាយហូបតែបន្តិចទេអត់ប្រយ័ត្នស្លាប់ចោលខ្ញុំខ្ញុំនៅម្នាក់ឯងនឹងនៅម្នាក់ឯងនៅខ្ញុំដឹងហើយហើយឯងបាត់យំទៅឯងទៅខ្ញុំសុំបងឯងទៅហូបបាយខ្ញុំដឹងហើយណែហូបបាយណាដឹងហើយលួងគេមកមិនដឹងហើយហើយឯងខ្ញុំលួងអពីសមត្ថភាពខ្ញុំហ្នឹងខ្ញុំឲ្យហូបបាយចឹងទៅតែខ្ញុំលួងតាមក្រោយខ្ញុំដឹងហើយខ្ញុំហូបឯងទៅបាត់យំមកជួយទឹកផែយូរអីទៅបាយហូបអីនេះកុំងើច្រើនពេកឯងពុកជឿផងងើច្រើនពេកប្រយ័ត្នស្លាប់ចោលខ្ញុំខ្ញុំនៅម្នាក់ឯងធ្វើម៉េចហើយខ្ញុំដឹងឯងលោកខ្ញុំមកខ្ញុំបាត់ខាងឯងហើយឯងខ្ញុំមកមិនដឹងលោកមិញនេះឯងហូបបាយសិនទៅចាំខ្ញុំលោកតាមក្រោយកុំងើច្រើនពេកអត់អត់ទៀតតែឯងហូបបាយហូបអីទៅនេះអត់ទេខ្ញុំបាត់ឃ្លានតែហូបទៅប្រយ័ត្នស្លាប់បាត់លោះហើយតែឯងកុំងើច្រើនពេកកុំចូលច្រើនពេកទៅឯងខ្ញុំបាក់ដោះនេះឯងខំចូលចាំពេកខ្ញុំសុំបងទៅនេះសុំបងអត់ខ្ញុំបាត់ខឹងហើយហូបបាយតែមួយតិចទេតើខ្ញុំអញខ្ញុំអត់ហូបទេតើខ្ញុំសុំទោសខ្ញុំសុំទោសទៅអត់ហើយណែហូបអត់ទេហូបតិចទេអាយប្រពន្ធខ្ញុំស្លាប់បាត់ហើយអញអើយអញកុំស្លាប់អីអញអើយអញកុំទៅចោលខ្ញុំអញមកវិញមកអញអញអើយអញមកវិញមកអញអ្នកខ្លុយអ្នកខ្លុយអើយអ្នកមលីអ្នកមលីអ្នកខ្លុយអើយណាប្រពន្ធខ្ញុំមកស្លាប់បាត់ហើយហ៎ប្រពន្ធឯងស្លាប់បាត់ហ៎ណែនេះហើយថៃបានក៏ស្លាប់ចឹងណែប្រពន្ធខ្ញុំមកខឹងងើខ្ញុំពេកហើយអត់ហូបបាយអត់ហូបទឹក
ហើយជួសរមដល់តែខ្ចោស្លាប់អត់ទៅអឺអត់ទៅអត់លោកអត់ទៅប្រកែងងោលើប្រពន្ធខ្ញុំដែរសំណាងឲ្យខ្ញុំអត់ចេះលួងទេអីបងខ្ញុំលួងណាឯងកុំអីងាប់ទៅតាមប្រពន្ធឯងបាត់ហើយនេះជួយកំដោសពប្រពន្ធខ្ញុំទៀតណាមើលនេះមើលនេះតាមក្រោយតាមក្រោយនេះតាមក្រោយមកណាលឿនមកអើយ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 មកវិញមកអើយអើយមកវិញមកយកខ្ញុំទៅជាមួយផងអើយមកអើយអើយគឺមកអើយ